ូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមលំអរកាយគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ Sothia នៅក្នុងថ្ងៃនេះមកតាមដានព័ត៌មានថ្មីៗចំនួន2ដែលសម្រាប់ព័ត៌មានដំបូងតាក់ទងទៅនឹងមានរឿងអីអញ្ចេះច្រៀងសុកសុកស្រាប់តែលងលីកងត្រូវពិធីករបញ្ឈប់ភ្លាមភ្លាមតារាចម្រៀងវ័យក្មេងនិងជាអតីតបេក្ខភាពនៅក្នុងកម្មវិធីប្រឡងចម្រៀងថ្នាក់លំដាប់ពិភពលោកគឺ The Voice Kids Cambodia រដូវកាលទី1ប្អូនប្រុសលងលីកងហាក់បីដូចជាមានហាងឆេងខ្ពស់នៅក្នុងការងារសិល្បៈមិនថាជាអ្នកចម្រៀងបច្ចុប្បន្ននេះប្អូនប្រុសក៏បានលេចមុខនឹងត្រៀមសម្ដែងនៅក្នុងខ្សែភាពយន្តខ្នាតធំខ្មែរជាបន្តបន្ទាប់ដោយសារតែសមត្ថភាពដ៏ល្អបែបនេះធ្វើឲ្យប្រជាប្រិយភាពរបស់ប្អូនប្រុសកាន់តែកើនឡើងមិនចាញ់តារារៀមច្បងប៉ុន្មានទេមិនត្រឹមតែប៉ុណ្ណោះប្អូនប្រុសលងលីកងក៏បានវិវត្តខ្លួនឲ្យកាន់តែលយជាងមុនមិនថាការតបតែងខ្លួនសូម្បីតែបច្ចុប្បន្នប្អូនប្រុសក៏មានក្រុមរួមផ្ទាល់ខ្លួនទៀតផងជាក់ស្ដែងកាលពីពេលថ្មីៗនេះប្អូនប្រុសលងលីកងបានលេចមុខនៅក្នុងការប្រគំតន្ត្រីដ៏ធំមួយដែលមានមនុស្សជាច្រើនចូលរួមទស្សនានិងកំពុងតែសប្បាយរីករាយហេតុតែគួរឲ្យចាប់អារម្មណ៍នោះគឺប្អូនប្រុសកំពុងតែច្រៀងសុកសុកស្រាប់តែពិធីករនិងពិធីការិនីបានចេញមកពីខាងក្រោយឆាកបញ្ឈប់ប្អូនប្រុសភ្លាមភ្លាមនៅលើឆាកតែម្ដងតែទោះជាយ៉ាងណាក៏ដោយគេសង្កេតឃើញពេលនោះមេគឺមិនអំណោយផលគឺមានភ្លៀងធ្លាក់ដែលវាអាចប៉ះពាល់ដល់សុខភាពរបស់តារាវ័យក្មេងរូបនេះក៏ដូចជាខ្លាចមានបញ្ហាអាក្រក់ណាមួយកើតឡើងផ្សេងៗទៀតក្រោយពេលឃើញបែបនេះមហាជនជាច្រើនក៏បានសរសើរដល់អ្នករៀបចំកម្មវិធីដែលបានគិតគូរដល់អ្នកចម្រៀងនិងបញ្ហាផ្សេងៗអាចជួបកើតឡើងជាយថាហេតុនៅពេលដែលភ្លៀងនោះចាប្រិយមិត្តទស្សនិកជនចាការពិតនោះគឺបងប្រុសលងលីកងគាត់ច្រៀងគឺអត់មានរឿងអីទេតែដោយសារតែមេឃនឹងភ្លៀងដល់ពេលភ្លៀងចឹងទៅខ្លាចមានបញ្ហាមិនល្អសម្រាប់ប្អូនប្រុសក៏ត្រូវបានពិធីករបញ្ឈប់ភ្លាមៗតែម្ដងប្រិយមិត្តទស្សនិកជនអាចតាមដានស្ដាប់នៅការប្រគំតន្ត្រីដែលប្អូនប្រុសលងលីកងច្រៀងសុកសុកត្រូវបានពិធីករបញ្ឈប់ដែល Channel វិជាសុធានឹងដាក់លីងនៅកន្លែងនេះស្ក្រាប់សិនសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់ឥឡូវយើងមកតាមដានព័ត៌មានទី2ព្រោះចង់ស្អាតម៉ៅស៊ីណាតចំណាយលុយ20,000ដុល្លារកែសម្ផស្សនៅឌីម៉ូគ្លីនិកបានត្រឹមខកចិត្តអ្នកមេម៉ាយមិនសូវសំចៃមាត់អ្នកនាងម៉ៅស៊ីណាតហាក់បីដូចជាតូចចិត្តនិងមួម៉ៅក្តៅចិត្តផងនៅពេលដែលអ្នកនាងខំប្រឹងប្រែងច្រៀងនៅពេលរាត្រីដើម្បីសន្សំលុយតក់តក់យកមកកែមុខឲ្យបានคล้ายទៅជានារីដ៏ស្រស់ស្អាតនិងមានបុរសក្មេងៗតាមស្នេហ៍ច្រើនតែដឹងអីបំណងនេះត្រូវអស់សង្ឃឹមដោយសារតែអស់លុយជាង20,000ដុល្លារហើយផ្ទៃមុខបែរជាអាក្រក់លើសដើមទៅវិញតារាចម្រៀងដែលស្និទ្ធស្នាលជាមួយនឹងអ្នកនាងម៉ៅស៊ីណាតជាច្រើនបានសម្ដែងការអាណិតអាសូរចំពោះអ្នកនាងស៊ីណាតថាមិនគួរណាចង់ស្អាតបែរជាអាក្រក់លើសដើមនោះទេហើយពួកគេនិយាយថាបើអ្នកនាងម៉ៅស៊ីណាតទុកមុខធម្មជាតិវិញគួរឲ្យស្រឡាញ់ណាស់តែពេលកែហើយ
យអ្នកខ្លះមិនចង់ចូលចិត្តព្រោះមានគេបង្អាប់ថាដោយបិសាចជាដើមបានជាពេលខ្លះធ្វើឲ្យអ្នកនាងម៉ៅស៊ីណាតដេកមិនលក់ឡើយរឿងអស់ទាំងលុយបាត់បង់ទាំងសម្រស់ស្អាតទៀតតាមព័ត៌មានពីតារាដែលស្និទ្ធស្នាលជាមួយនឹងអ្នកនាងម៉ៅស៊ីណាតបានបង្ហើបឲ្យដឹងថាតារាយេយេរូបនេះបានទៅកែមុខនៅហាងឌីម៉ូឃ្លីនិកដោយចំណាយថវិកាអស់$20,000ហើយអ្នកវះកាត់មុខឲ្យអ្នកនាងស៊ីណាតថាពេលកែហើយអ្នកនាងនឹងក្មេងដូចក្រមុំអាយុ18ឆ្នាំអញ្ចឹងតែដឹងអីពេលដាក់សម្រស់សុបនិមិត្តនោះហើយអ្នកនាងស៊ីណាតពេលឆ្លោះកញ្ចក់មើលមុខខ្លួនឯងឡើងខ្លាចព្រោះឡើងជ្រីវជ្រួញទៅវិញដោយសារតែមិនសប្បាយចិត្តរឿងកែសម្ផស្សអស់លុយច្រើនហើយមិនបានคลายទៅជាស្រីស្អាតដូចក្តីសុបិនបែបនេះហើយតើថ្មីថ្មីនេះនៅពេលដែលម្ចាស់ហាងឌីម៉ូឃ្លីនិកអ្នកស្រីហៅដាណេត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនរឿងដេសន្ទះប្រមាចារីគិតលុយលើសនោះគេឃើញអ្នកនាងម៉ៅស៊ីណាតបញ្ចេញមតិយោបល់យ៉ាងខ្លីទាំងមានគំនុំជាមួយនឹងថៅកែឌីម៉ូឃ្លីនិកថាកម្ពីពិតជាមានមែនម៉ៅស៊ីណាតបានចែកផ្លូវគ្នាជាមួយនឹងអតីតស្វាមីដែលជាមេធាវីដ៏ល្បីឈ្មោះម្នាក់ដោយបានភ្ជាប់ស្នេហ៍ជាមួយនឹងបរិសក្មេងរុកសង្ហាហើយក៏បានចែកផ្លូវគ្នាទៀតទើបអ្នកខ្លះបានហៅអ្នកនាងម៉ៅស៊ីណាតថាជាតារាអភ័ព្វស្នេហ៍ថ្មីថ្មីនេះដែរគេឃើញអ្នកនាងស៊ីណាតបានចែកផ្លូវគ្នាជាមួយនឹងប្រុសស្នេហ៍ផ្ទួនផ្ទួននោះបានទៅច្រៀងនៅពេលរាត្រីនៅហាងពិភពរាត្រីនៅក្បែរស្ថានទូតចិនចាប្រិយមិត្តទស្សនិកជនអស់$20,000ប៉ុន្តែរូបសម្រស់គឺមុននឹងក្រោយកែគឺកែហើយគឺអត់ស្អាតតែម្ដងដែលធ្វើឲ្យចាអ្នកនាងម៉ៅស៊ីណាតកើតទុកមិនសុខចិត្តចានឹងត្រូវបានមិត្តភ័ក្ដិនៅក្នុងចង្កោមសិល្បៈបង្អាប់ផងដែរសម្រាប់ព័ត៌មានទាំងពីរក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមកុំភ្លេចជួយចុច Subscribe និងចុចរូបកណ្ដឹងផងណាដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel VJ សុធាសូមអរគុណនិងសូមគោរពលា